បើខ្ញុំខ្ចីខ្ចីគេខ្ញុំសងគេតែបើគេខ្ចីខ្ញុំគេអត់ដែរសងខ្ញុំវិញហ៎គាត់ហ្នឹងមិត្តភក្តិខ្ញុំចាស់ស្និទ្ធហ្មងធ្លាប់អត់សងគេម្ដងពីរដងដែរអត់ទេខ្ញុំមិនអត់ដែរហ្មងសងពីណាមិនសងហ៎ធ្លាប់អត់សងហ៎អត់ទេអត់ដែរទេថ្ងៃមុខទៀតនឹងបន្តការអត់ខ្ចីគ្នាទៀតទេហើយរហូតដល់សិនវិញមានបន្តទៅបើយើងដើរមួយម្នាក់ហ្នឹងដែរចិត្តខ្ចីលុយគេអញ្ចឹងយើងខាតហើយអត់មានលុយយើងទៅខ្ចីលុយគេដេកបារម្ភថាយើងមានលុយសងគេអត់ណ៎ណ៎ណ៎ក៏គេនិយាយពីរឿងដែរហើយណ៎ណ៎ណ៎ក៏ធ្លាប់ដឹងធ្លាប់ឆ្លងកាត់រឿងទាំងអស់ហ្នឹងដែរតែរឿងទាំងអស់ហ្នឹងគឺជារឿងអ្វីទៅរឿងទាំងអស់នោះគឺតើធ្លាប់ខ្ចីលុយគេអត់ជាងនឹងហៅថាពេលខ្លះសម្បីតែដៃគូស្នេហាក៏អាចបែកបាក់គ្នាដែរបើសិនជាគេដឹងថាដៃគូម្ខាងទៀតមានចិត្តបំណងគេច្រើនហើយភាពបត់របស់យើងថ្ងៃនេះយើងលើកបង្ហាញអំពីអារម្មណ៍នឹងការយល់ដឹងដូចជាទស្សនៈរបស់អ្នកដែរខ្ចីលុយគេនិងអ្នកដែលឲ្យគេលុយខ្ចីតើពួកគាត់មានការយកឃើញយ៉ាងណាជុំវិញប្រធានបទនេះដើម្បីជ្រាបច្បាស់សូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាវីដេអូដូចតទៅខ្ចីលុយគេដែរធ្លាប់ខ្ចីលុយគ្នាឯងអញ្ចឹងហើយការខ្ចីខ្ចីយកធ្វើអីខ្ចីទាំងអីហូបអញ្ចឹងតែខ្លះតែយកលុយមកអញ្ចឹងហើយចុះអូនធ្លាប់ឯងធ្លាប់ដូចគ្នាអញ្ចឹងហើយអូនឯងខ្ចីហើយសងគេដែរអឺបើខ្ញុំខ្ចីខ្ចីគេខ្ញុំសងគេតែបើគេខ្ចីខ្ញុំគេអត់ដែរសងខ្ញុំវិញហ៎និយាយតែពិបាកទៀតទៀតកើតហើយអ្នកដែលអត់សងនៅចិត្តហ្នឹងអឺឥឡូវគេការហើយបាត់ហើយពិបាកបើសិនជាចង់កាត់ច្រងដៃគេក៏កាត់អត់កើតដែរពិបាកទៀតគេពេលឲ្យខ្ចីស្រួលតែដល់ពេលទៀតគេវិញពិបាកហ្មងចេះអត់ដឹងទៀតថាម៉េចហើយអូនមានអារម្មណ៍មិនដែរនៅពេលដែលគេមិនសងអញ្ចឹងអូនិយាយទៅអឺបើថាចង់ខឹងក៏ពិបាកដែរព្រោះឯងពួកម៉ាក់ចិត្តដិតដល់ពេលអាថ្ងៃគេខ្ចីលុយហ្នឹងត្រូវទិញខោអាវទិញអីទៅដើរលេងជុំគ្នាដល់ពេលគេខ្វះលុយអញ្ចឹងទៅយើងនៅសល់លុយយើងចេះឲ្យគេបិចបាយបិចបាយអញ្ចឹងទៅតែដល់ពេលហើយដែរគេអត់សងយើងគេអត់ទៅយើងចង់គេដើរលេងមួយយើងដែរទេបើឲ្យគេខ្ចីហើយដោយសារចិត្តមួយគ្នាដោយសារបានគេហ្នឹងហើយបានម៉ាក់ប៉ាទៅដើរលេងមួយគ្នាអូអញ្ចឹងហ៎បើយើងខ្ចីគេមិនសងគេអារម្មណ៍ថាចង់អត់សងគេអត់អរទេមូលហេតុអីចុះបាទយើងត្រូវខ្ចីគេត្រូវទៅសងគេវិញហ្នឹងហើយធ្លាប់ឃើញអ្នកដែលខ្ចីលុយគេថាអត់សងហ៎ធ្លាប់គាត់ហ្នឹងមិត្តភក្តិខ្ញុំចាស់ស្និទ្ធហ្មងខ្ចីលុយណែសងហើយណែខ្ចីហើយណែសងហ្មងចឹងហើយពេលដែលខ្ចីហើយមិនដែរសងមានអារម្មណ៍មិនដែរមិនសងមានអារម្មណ៍ហ្មងមិត្តភក្តិគ្នារាប់អានគ្នាអ្នកភូមិជាមួយគ្នាអញ្ចឹងលោកដើរជាមួយគ្នាដែរអីចឹងធ្លាប់ខ្ចីលុយគេទេអត់ផងចាហើយបានមិនធ្លាប់ខ្ចីលុយគេអឺអត់មានលុយយើងទៅខ្ចីលុយគេដេកបារម្ភថាយើងមានលុយសងគេអត់ពេលដែលជួបមុខគេអញ្ចឹងយើងមានអារម្មណ៍ថាភ័យព្រោះយើងអត់មានលុយសងគេអញ្ចឹងខ្ញុំគិតថាការខ្ចីលុយគេវាបាក់ខ្លាំងអញ្ចឹងខ្ញុំទោះខ្ញុំមានទោះខ្ញុំអត់ក៏ខ្ញុំអត់ត្រូវការខ្ចីលុយគេដែរហើយឆ្លប់ខ្ចីលុយគេណាចាពេលហ្នឹងភ្លេចបាត់ឯងនឹងជួបបញ្ហាជួបបញ្ហាអីទេគ្រាន់តែខ្ចីលុយគេដែរធ្លាប់មានគិតថាមិនចង់សងទេពេលខ្ចីហើយអត់ទេមូលហេតុអីមកពីអ្នកថាជាពាក់គេទាំងត្រូវសងគេអញ្ចឹងបើអត់សងមានរំថាខ្មាស់អៀនខ្មាស់អៀនធ្លាប់ឲ្យលុយគេខ្ចីគេអត់សងហ៎ធ្លាប់ធ្លាប់ឲ្យលុយគេខ្ចីគេមិនសងញឹកហ្នឹងតើអូនមានអារម្មណ៍មិនអីអឺពេលខ្លះបាក់អឺពីបទុកចិត្តរបស់យើងហ្នឹងយើងលែងមានឲ្យម្នាក់ហ្នឹងដោយសារថាគេសន្យាថាគេខ្ចីលុយយើងគេនឹងតងលុយយើងវិញប៉ុន្តែបែរជាដល់ថ្ងៃហ្នឹងគេអត់ឲ្យយើងគេឲ្យយើងហើយគេលក្ខណៈកិច្ចមុខពីយើងហើយមិត្តភាពក៏ត្រូវឃ្លាតឆ្ងាយតាមនឹងដោយសារតែគេខ្លាចគេអត់ហ៊ានទទួលនឹងប្រព័ន្ធរបស់គេបើមិត្តភក្តិចិត្តស្និទ្ធគឺចាយលុយគ្នាទៅវិញទៅមកហើយបើមិត្តភក្តិខ្ចីលុយបើគេគាត់ថាគេច
ជពាក់លុយយើងហើយកាក់សងក៏ខ្ញុំអត់ខឹងតែមានអារម្មណ៍ថាទៅចិត្តខ្ចីនិយាយរួមទៅលក្ខណៈថាខ្ចីតែងរបស់របរអីម្ដងកាលនេះពេលហ្នឹងឯខ្ចីសងគេចាក់សងបងចាក់សងបងសងអត់សងគេអត់និយាយរួមទៅអត់មានអារម្មណ៍មួយថាអត់សងណាព្រោះអីកាលណាយើងជពាក់គេអញ្ចឹងណាធ្លាប់ខ្ចីលុយគេមកពីមុនអត់បងហេតុអីបានអត់បានខ្ចីលុយចឹងបូមដែរបូមដែរត្រូវការអត់ដែរត្រូវការទាំងអីយើងធ្លាប់ឲ្យគេខ្ចីលុយអត់ធ្លាប់ឲ្យខ្ចីតែ 10,000 20,000 ហីគំដែរគេសងអត់សងចុះបើអត់សងគិតមិនវិញមានមិនអឺគិតធម្មតាអត់ដែរមានអារម្មណ៍ថាអត់សងអីចង់មានវិធានការអីឲ្យគេអត់មានវិធានការទេព្រោះអីគុណមិនពាក់ក្នុងមិនពាក់ក្នុងថ្ងៃបើសិនជាជួបប្រទេសនឹងការដែលគេខ្ចីលុយឲ្យគេអត់សងអញ្ចឹងថ្ងៃក្រោយចង់ឲ្យគេខ្ចីទៀតដែរឲ្យគេខ្ចីទៀតឲ្យគេខ្ចីទៀតហ្នឹងអត់រៀងទេអត់រៀងទេចាំមើលលើកទី2ឲ្យមនុស្សដដែលហ្នឹងមកឬឲ្យអ្នកផ្សេងឲ្យអ្នកដដែលឲ្យអ្នកដដែលមកអត់ខ្ចីទៀតឲ្យទៀតបាទធ្លាប់ខ្ចីលុយគេទេខ្ញុំអត់ធ្លាប់ស្គាល់អត់ធ្លាប់ខ្ចីលុយគេផងខ្ចីលុយដូចជាខ្ចីមភៈអីចឹងនឹងធ្លាប់ធ្លាប់អត់សងហ៎អត់ទេអត់ដែរទេធ្លាប់ឲ្យគេខ្ចីលុយហ៎ធ្លាប់ខ្ញុំតែខ្ចី2នាក់គ្នាខ្ញុំមានធ្លាប់អត់សងគ្នាម្ដងនៅអត់ទេអត់ទេថ្ងៃមុខនេះនឹងបន្តការឲ្យខ្ចីគ្នាទៀតទេឲ្យរហូតបើសិនជាមានបន្តមានគម្រោងថាថ្ងៃណាមួយខ្ចីច្រើនទៅច្រើនទៅឈប់សងហ៎ដូចជាអត់ទេអត់ទេហេតុអីបានដាក់ខ្ចីលុយគេទី1ដោយសារខ្ញុំនៅក្នុងបន្ទុកគ្រួសារជាមួយគ្រួសារអញ្ចឹងទាំងអស់គ្នាហ្នឹងដល់ពេលអញ្ចឹងតាគ្រួសារគាត់អ្នកខ្ចីឯងដល់ពេលខ្ញុំអត់ដែលហ្មងអញ្ចឹងអញ្ចឹងឲ្យម្ល៉េះប្រាប់គាត់ឲ្យខ្ចីឲ្យហ៎និយាយរួមអត់ដែលផងហ្មងអញ្ចឹងបើខ្វះខាត់ខាងប៉ាម៉ែគាត់អ្នកខ្ចីអញ្ចឹងបាទខ្ញុំអត់សូវដឹងទេអារឿងខ្ចីមួយទៀតអីចឹងហ្មងបាទហើយអញ្ចឹងធ្លាប់ឲ្យគេខ្ចីឯងធ្លាប់ឲ្យគេខ្ចីបើសិនជាដូចថាលុយច្រើនអត់ដែរហ្មងមកលុយតិចតួចដែរធ្លាប់ខ្ចីលុយគេមិនសងអត់ខ្ចីលុយគេមិនសងខ្ញុំដូចអត់ដែរហ្មងយើងមានអារម្មណ៍មិនទេបើសិនជាយើងឲ្យគេខ្ចីលុយឲ្យគេមិនសងយើងបើសិនជាឧទាហរណ៍ថាបងខ្ចីលុយខ្ញុំហើយដល់ពេលបងអត់សងខ្ញុំមានអារម្មណ៍ថាមូម៉ៅហ្មងថាមនុស្សម្នាក់ម្នាក់បងណាគេខ្ចីដល់ពេលគេមិនឲ្យដឹងដូចយកលុយឲ្យគេទៅទេហើយចង់ធ្វើអីខ្ញុំបាទបើសិនជាខ្ញុំយើងទៅទាគេដល់ពេលទាស្ដាប់យើងត្រូវបើសិនជាយើងឲ្យគេខ្ចីវាមានតាមច្រើននឹងតិចបើច្រើនដូចត្រឹមថា1000 2000ដុល្លារយើងត្រូវមានប្រាក់មេដាយយើងមានខសន្យាមួយដល់ពេលយកប្រាក់មេដាយដល់ពេលគេដល់ពេលយើងគេខ្ចីហើយយើងឲ្យខសន្យាហ្នឹងប្រាក់មេដាយទាំងអស់គ្នាហើយបើគេមិនឲ្យយើងទៅឃុំឃុំសង្កាត់ឲ្យអាជ្ញាធរដឹងលើអញ្ចឹងយើងដាក់ពាក្យបណ្ដឹងអញ្ចឹងមួយបងបើសិនជាថ្ងៃក្រោយទៅជួបអ្នកដែលខ្ចីលុយមិនឲ្យហើយនឹងឲ្យគេខ្ចីទេមែនទេបើសិនជាថ្ងៃក្រោយអាហ្នឹងយើងមើលតាមមនុស្សដែរបងបើសិនជាបងប្អូនបានឲ្យបងថាអ្នកក្រៅបើថាយើងខ្ចីឧទាហរណ៍ថាខ្ចីហើយយើងរៀងបងដូចយើងរៀងមួយសាអញ្ចឹងបងរៀងភ័យភ័យដែរតើអ្នកទុកចិត្តបានឲ្យខ្ចីខ្ញុំខ្ចីលុយមិត្តភ័ក្តិខ្ចីយកធ្វើអីដែរកាលហ្នឹងខ្វះលុយទិញសម្ភារៈសិក្សាទៅយើងទិញខ្ចីគេយកមកទិញអញ្ចឹងខ្ចីលុយគេសងគេអត់សងសងពីណាមិនសងហ៎តែនេះបានជាអ្នកខ្លះខ្ចីលុយគេមិនសងអានឹងជារឿងបងគេធ្លាប់ខ្ចីលុយគេដែរខ្ចីលុយធ្លាប់តែខ្ចីលុយមិត្តភក្តិបើតនីកគេដែរដល់ខ្ចីមិត្តភក្តិខ្ចីធ្វើអីខ្ចីជូនកាយខ្ញុំធ្វើកាយថាចង់ខែយ៉ាងអីខ្ញុំចំណាយអស់ទៅវាដាច់លុយត្រូវការលុយចាយខ្លះហ្នឹងអញ្ចឹងត្រូវការខ្ចីមិត្តភក្តិដែរអញ្ចឹងគេឲ្យខ្ចីហ៎ឲ្យច្រើនដងនៅវា4 5ដងដែរជាមនុស្សដែលខ្ចីលុយគេឲ្យសងហ៎បាទសងបាទហេតុអីបានជាអូនសងលុយគេពូគាត់ថាបើសិនជាយើងមិត្តភក្តិយើងស្គាល់គ្នាអញ្ចឹងបើសិនជាយើងខ្ចី
គេទៅស៊ីដាច់សក់អត់តងគេស្មោះយើងថ្ងៃក្រោយគេប្រកាសជិះលេងឲ្យយើងចៃឲ្យណាមួយមិនប្រាក់ដែលខ្ញុំចៃនោះសារអ្នកធ្លាប់ទុកចិត្តគ្នាបើមិនតែយើងនិយាយអីហើយយើងអត់គ្រប់ហើយយើងនិយាយគឺថាគេលេងទុកចិត្តយើងថ្ងៃក្រោយយើងអត់បានមួយគេភីច្រើនខ្ញុំខ្ចីលេងគេជាទូទៅគឺពាក់ព័ន្ធមួយការទិញរបស់តែគ្រាន់ថារបស់នោះវាមានរបស់ដែលយើងប្រើប្រាស់ចាំបាច់ខ្លះហើយរបស់មួយទៀតគឺពាក់ព័ន្ធមួយដូចជាពេលខ្លះយើងចង់លក់អនឡាញអញ្ចឹងយើងចង់ទិញវាយកមកស្តុកទុកហើយយកតាមមានដំណុនយើងខ្ចីគឺយកមកធ្វើជាដំណុនខ្ចីឲ្យសងគេដែរសងធ្លាប់អត់សងគេម្ដងពីរដងដែរអត់ទេចូលថានោះនិយាយទៅខ្ញុំធ្លាប់ខ្ចីលុយគេដែរប៉ុន្តែដូចថាខ្ញុំលក្ខណៈខ្ចីលុយគេដើម្បីយកទៅទិញសម្ភារៈសិក្សាដូចថាយើងខ្វះលុយទៅកន្លែងទិញហ្នឹងយើងខ្វះលុយហ្នឹងចឹងខ្ចីលុយគាត់សិនហើយសងគេអត់សងតែស្អែកឡើយសងហីហើយធ្លាប់គេខ្ចីលុយអត់សងហ៎ធ្លាប់ចឹងហើយមានអារម្មណ៍មិនទេចឹងអត់បាក់ប្រាប់បងព្រោះធ្វើម៉េចបើយើងទាគេដែរគេអត់ឲ្យចឹងអត់ណៃទាគេថាមិនខ្លះពេលទាហ្នឹងគាត់តែប្រាប់គាត់ថាដល់ពេលវេលាដែលគាត់សន្យាមួយយើងហើយអត់ឃើញគាត់សយចឹងហើយពេលយើងត្រូវការបន់លុយដែរគាត់អាចបន់មកឲ្យយើងបានអត់ចឹងហើយមិនទេគាត់អត់មានឆាយតបមួយយើងមិនប្លុក Facebook ចោលទៀតអត់អត់តដល់ដំណាក់កែហ្នឹងទេអត់តដល់កណាចាមូលហេតុនេះបានមិនចូលចិត្តអ្នកជិះលុយទៀតដូចថាធម្មតាបើសិនជាយើងមិត្តភក្តិយើងដើរមួយគ្នាទៅដល់ពេលគេខ្ចីអញ្ចឹងទៅមានរំថាអត់សងវិញខ្ញុំពិបាកដែរពិបាកមើលមុខគ្នាអញ្ចឹងហើយយើទៅបើយើងដើរមួយម្នាក់នឹងដែរចិត្តខ្ចីលុយគេអញ្ចឹងយើងខាតហើយមូលហេតុអីបានថាខាតជួយបើគេខ្ចីឲ្យអត់សងផងនោះបាទជួយវិញបញ្ហានៃការខ្ចីលុយគេគឺជាបញ្ហារសើបមែនទែនហើយសង្ឃឹមថាបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានទស្សនានៅមតិយោបល់ជុំវិញនៃបញ្ហានៃការខ្ចីលុយនេះបងប្អូននឹងអាចដឹងថាពេលណាគួរខ្ចីលុយគេពេលណាដែលមិនគួរខ្ចីលុយគេហើយនៅពេលដែលខ្ចីលុយគេហើយបងប្អូនគួរតែធ្វើដូចម្តេចបាទអរគុណច្រើនបើសិនជាបងប្អូនទទួលបាននៅសំណើចក៏ដូចជាទទួលបាននៅចំណេះដឹងពីវីដេអូរបស់យើងក៏សូមកុំភ្លេចជួយចុច like share comment ទៅលើ Facebook page ក៏ដូចជាជួយ subscribe ទៅលើ YouTube channel ដែលមានឈ្មោះថាកាត់ឆ្លាត TV របស់យើងផងបាទហើយអរគុណច្រើនចំពោះបងប្អូនទាំងអស់គ្នាបើសិនជាចង់ចូលរួមជាមួយនឹងកម្មវិធីរបស់យើងសូមកុំភ្លេចតាក់ទងមកកាន់យើងខ្ញុំតាមរយៈ Facebook page ក្នុង inbox ដើម្បីឲ្យក្រុមការងាររបស់យើងអាចទំនាក់ទំនងអញ្ជើញបងប្អូនមកចូលរួមកម្មវិធីរបស់យើងហើយអរគុណច្រើនជួបគ្នាថ្ងៃស្អែកជាបន្តទៀត